បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានទូរស័ព្ទមួយដើមបងប្អូនចង់ review ឲ្យបងប្អូនមើលហ្នឹងហើយទូរស័ព្ទនេះគឺ model វា itel A80 បងប្អូនបាទហើយតម្លៃវាធូរបងតម្លៃវា79ដុល្លារបងប្អូនបាទហើយចំពោះ RAM វាក៏រៀងធំគួរសមដែរបងប្អូនបាទ RAM វាគឺបាទ RAM ស៊ីនម៉ាស៊ីនវាគឺ 3G បាទហើយនឹងបូក RAM ជំនួយ 5G ទៅលើទៀតអញ្ចឹងគឺសរុបទាំងអស់ RAM វា 8G ហើយនឹងទំហំផ្ទុកក្នុងម៉ាស៊ីន memory វាគឺ 128G បងប្អូនបាទបាទនេះបាទគឺខ្ញុំហែកថង់មកចេញមកខាងក្រៅបាទអញ្ចឹងគឺអេក្រង់វាធំបាទបងប្អូនបាទហើយកាមេរ៉ាវាបញ្ឈរ2បាទហើយនឹងមាន flash មួយបងប្អូនបាទរាងវាគឺស្ដើងល្មមហើយនឹងជ្រុងបាទហើយវាមានដូចសាកវា Type C បងប្អូនបាទអាហ្នឹងគឺសាកចូលលឿនហ្នឹងហើយហើយកុំឲ្យខាតពេលយូរយើងបើកម៉ាស៊ីន active ម៉ាស៊ីនហ្នឹងហើយមើលផ្ទាំងកម្មវិធីវាទាំងអស់គ្នាបងប្អូនបាទហើយឥឡូវយើងទុកទូរស័ព្ទនេះម្ដុំបាទយើងកន្លែងមកមើលប្រអប់វាគឺយើងទទួលបានស្រោមទូរស័ព្ទមួយ free បងប្អូនបាទគឺស្រោមពណ៌ខ្មៅហ្នឹងហើយស្អាតបងប្អូនស្រោមនេះបាទដូច iPhone អញ្ចឹងបងប្អូនបាទហើយអឺនេះគឺខ្សែសាកបាទហើយមួយទៀតគឺដុំសាកអាស៊ីនរបស់វាបងប្អូនបាទហ្នឹងហើយដុំសាកស៊ីនវាគឺប្រើអត់ងាយខូចទេបងប្អូនបាទបើសិនបងប្អូនប្រើអត់ឲ្យបាត់ឬមួយក៏អត់ឲ្យចូលទឹកដាច់ខ្សែគឺបងប្អូនប្រើបានរាប់ឆ្នាំបងប្អូនបាទហើយមួយទៀតគឺបញ្ចូលសាស៊ីមឥឡូវយើងប្រមូលអីវ៉ាន់ដែល free នឹងទុកក្នុងប្រអប់វិញយើងចូលមកមើលទូរស័ព្ទយើងវិញបងប្អូនបាទឥឡូវគឺបើកចេញដល់ផ្ទាំងនេះហើយអញ្ចឹងយើងគេយើងដូរយើង active សិនមួយសិនបងប្អូនបាទយើងយក language អង់គ្លេសទៅយើងយក location Cambodia បាទបងប្អូនយើង next បន្តទៀតមកបាទយើង next ទៀត skip បាទយើងចុច skip ដើម្បីយើងចុច skip ទៀតបងប្អូនបាទយើង touch មួយមកហើយ next ទៀតហ្នឹងហើយបាទយើង next ថតបន្តតរហូតបងប្អូនបាទណាកន្លែងនេះតិចយើង next ទៀតមកបាទហើយយើងយកចុចសញ្ញាព្រួញមួយមកបងប្អូនយើងរងចាំមួយភ្លែតបានវា active ដល់ផ្ទាំង home បងប្អូនបាទបាទនេះគឺបើកចេញមកខាងក្រៅបងយើងបើកកម្មវិធីដល់ផ្ទាំង home ហើយបាទនេះបាទគឺ theme វាស្អាតបងប្អូន icon វាគឺជ្រុងជ្រុងដូច iPhone អញ្ចឹងបងប្អូនបាទហ្នឹងហើយមើលមួយភ្លែតស្មានតែ iPhone បងប្អូនបាទបាទខ្ញុំចូល my phone បាទនេះគឺ device name គឺ itel A8 បាទហើយយើងមើល RAM វា RAM 3G បូក RAM ចំនួន 5G RAM 8បាទសរុប8ហើយ storage វាគឺ 128G បងប្អូនទំហំផ្ទុកប៉ុណ្នេះយើងប្រើបានហើយបងប្អូនយើងប្រើដូចជាកម្មវិធី Facebook chat YouTube Telegram អីអីហ្នឹងហើយយើងប្រើបានប៉ុណ្ណឹងគឺយើងប្រើ smooth ដែរបងប្អូនបាទហ្នឹងហើយសម្រាប់យើងធ្វើការងារទូទៅបងប្អូនបាទហ្នឹងហើយយើងទិញឲ្យកូនរៀនយើងទុកទិញឲ្យឪពុកម្ដាយយើងចាស់ចាស់ដែលគាត់នៅផ្ទះនៅចាំផ្ទះអប់សុកអីយើងទិញទូរស័ព្ទឲ្យគាត់មួយប្រើអញ្ចឹងណាបងប្អូនទូរស័ព្ទតម្លៃធូរត្រឹមតែ79ដុល្លារយើងទទួលបានទូរស័ព្ទមួយដើមដែលថ្មីបងប្អូនថ្មីចេញពីក្រុមហ៊ុនធានាមួយឆ្នាំទេបាទហើយនេះខ្ញុំតេស្តកាមេរ៉ាគឺច្បាស់ល្អបងប្អូនកាមេរ៉ាមុខក្រោយគឺវាមួយអេមបាទយើងប្រើបានហើយបងប្អូនបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងឯងបងប្អូនអរគុណច្រើនបងប្អូនជួបគ្នានៅវីដេអូខាងមុខបន្ត។